សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថានេះបានច្បាស់តែម្ដងវគ្គថ្មីអតីតប្រពន្ធម្ចាស់ផលិតកម្ម LED Picture អះអាងថាអះអាងជាថ្មីថាខ្លួនលែងលះគ្នាជិត1ឆ្នាំហើយតែពីរអ្នកនឹងយកគ្នាតាំងពីពេលណាបាទប្រិយមិត្តរបស់យើងលោកពិតជាបានដឹងហើយពាក់ព័ន្ធជាមួយនឹងព័ត៌មានមួយដែលប្រពន្ធម្ចាស់ផលិតកម្មLD Picture បានបកអាក្រាតជាមួយនឹងសាឡាត់សៃឡាងដែលបានថាយកប្តីរបស់ខ្លួនព្រមទាំងហៅប្រពន្ធពេញមាត់ហៅប្តីពេញមាត់តែម្ដងបាទតើរឿងនេះវាយ៉ាងម៉េចតើជាការពិតដែរឬទេដើម្បីប្រិយមិត្តរបស់យើងជ្រាបកាន់តែច្បាស់សូមមេត្តាជួយ Subscribe និង Like Subscribe រហូតឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗមុនគេបន្ថែមទៀតអំពី Channel ខ្ញុំបាទព្រះយមិតប្រកាសជាបានដឹងរួចមកហើយអំពីរឿងរ៉ាវដ៏ក្រក្រៅកាលពីព្រឹកមិញនេះតាមរយៈ account Facebook ឈ្មោះថាបាទផែនជីកាបាទជីកាជនដែលអះអាងថាជាប្រពន្ធម្ចាស់ផលិតកម្ម LD Picture នោះបានបកបាទអាក្រាតរឿងសាឡាត់សៃឡាងថាតាកតងប្តីរបស់ខ្លួនរួចទិញឡាននិងទិញផ្ទះឲ្យទៀតទោះបីជាយ៉ាងណាក្តីមិនទាន់មានប្រតិកម្មពីភាគីខាងសាឡាត់សៃឡាងនៅឡើយទេដោយឡែកនៅFriend របស់កញ្ញាក៏នៅតែងឿងឆ្ងល់ដែរទោះជាយ៉ាងណាអំបញ្ញមិញនេះទៀតដោយមានការបាសាអំពីសំណាក់ Poppy ដោយភ្ជាប់ជាមួយនឹងរូបភាពសាឡាត់សេឡាងសរសេរបន្ថែមថាមិនថាគេនិយាយល្អឬអាក្រក់នោះទេគឺជាសិទ្ធិរបស់គេត្រូវចាំថាបាច្រណែនយើងមានបាយើងមានន័យថាគេអន់ជាងយើងឲ្យច្បាស់ក្រឡែត I miss you បាស្រីឡាងសាឡាត់បាទចែប៊ីនឹកនាងតូចនីឡាក្រោយមកទៀតកញ្ញានៃដែលជាប្រពន្ធនោះបានបាទសែរួចនិយាយថាអូខេញ៉ាំច្រណែនគាត់បាទគាត់ថាញុំច្រណែនជួគាត់ញុំច្រណែនខ្លាំងណាស់ម្លោះហើយបងប្អូនច្រណែនគាត់ដែរមែនដែលហ៊ានជេរគាត់ពេញមាត់បែបនេះប្រហែលជាបងប្អូនច្រណែនគាត់មែនហើយបាទអារឿងហ៊ានយកប្តីនឹងតែបញ្ជាក់ហើយបញ្ជាក់ទៀតថាខ្ញុំលែងគ្នាចិត្ត1ឆ្នាំហើយតែពីរអ្នកនឹងយកគ្នាយូរមកហើយបាទសូមជម្រាបថាប្រពន្ធរបស់ម្ចាស់ផលិតកម្ម LD Picture បាទបានធ្វើការលែងលះគ្នាចិត្ត1ឆ្នាំទៅហើយប៉ុន្តែអ្វីដែលតាមការបញ្ជាក់របស់ប្រពន្ធម្ចាស់ផលិតកម្មនេះបានបញ្ជាក់បន្ថែមទៀតថាបាទអ្នកទាំងពីរនឹងបានស្រឡាញ់និងចង់ស្ពានមេត្រីនឹងគ្នាអស់រយៈពេល2ឆ្នាំជាងមកហើយបាទយើងបន្តទៅព័ត៌មានរបស់យើងទៀតអ្នកណាសួរមុខដូចគេធ្លាប់ខុសតួឯកគ្រប់រឿងហាហាបាទហើយមិនអ្នកណាច្រណែនគាត់នឹងខ្លាចត្រូវកែស្រីនឹងឈប់ឲ្យថតទៅមែនទេហ่ะបាទនឹកណាមិនដឹងរឿងអាក្រក់ LDនឹងហាច្រណែនមានអីនិយាយទៅកាន់គាត់ទេធីមប្រពន្ធដើមគ្នាយើងច្រណែនណាស់លោកអើយច្រណែនស្រីឡាងបាទនេះតាមអ្វីដែរបាទកញ្ញាប៉ូពីគាត់បានរៀបរាប់ពាក់ព័ន្ធជាមួយនឹងប្រពន្ធដើមរបស់បាទរបស់ម្ចាស់ផលិតកម្ម LD Picture ហើយដែលប៉ូពីបានបញ្ជាក់ទៀតថាបាទនេះបាទនេះគ្រាន់តែជាការច្រណែនព្រោះគាត់បានលែងលះគ្នាអស់ជាង1ឆ្នាំទៅហើយប៉ុន្តែអ្វីដែលប្រពន្ធគាត់ចង់បានចង់បញ្ជាក់គឺបាទគឺគាត់មានការចងស្ពានមេត្រីនឹងគ្នាបាទហៅថាលួចស្រឡាញ់និងលួចលាក់នឹងគ្នាអស់រយៈពេល2ឆ្នាំអញ្ចឹងការលែងបាទការគាត់ស្រឡាញ់គ្នាមុននឹងការលែងលះអំពីប្រពន្ធដើមរបស់គាត់ទៅទៀតបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា